គេណាសពថ្ងៃស្រាប់តែមានប្តីក៏មាន ខ្ញុំខ្ញុំស្រឡាញ់កូនអ្នកណាសងស្រាប់តែ បែរមកប៉ះហើយនេះម្ដងម្ដងកូនមេម្ដង មេជេរពីមុខជេរពីខ្នង មេជេរពីមុខជេរពីខ្នង មកណាខ្ញុំស្ទើចុកឈាម ឈោឆុងឈាម ខ្ញុំមិនដែលស្រឡាញ់ណាស តែស្រឡាញ់ តែស្រឡាញ់អ៊ីអ៊ីម្ដងកូនប៉ាស្រង់ស្អាតណាស់បងគាត់ ជូនតាំងប៉ាវ100អ្នកគាត់សម្រាប់បងប្អូនដែលជាវផលិតផលនៅក្នុងវីដេអូនេះចាប់ពីថ្ងៃនេះតទៅរហូតដល់ថ្ងៃទី30 ចា30ពុកម៉ែបងប្អូនទាំងអស់គ្នាមានឱកាសចាទទួលបានអាំងប៉ាវពីម៉ាក់អ៊ីអ៊ីចាទិញមួយតែចិនសិនណាទិញមួយយួរបានអាំងប៉ាវមួយស្លឹកទៅជាមួយ បាទ គ្រឿបងវាញ់ចេះរំអត់ គេ ចេះរំអត់ អីនឹះថាថៃមិនចេះរាំ ខ្ញុំសុំឲ្យរំតិចណាអាណាសុំបងអូនបងប្អូ កុំធ្វើអីខុសច្បាប់ហ៎ អត់ទេបងអត់ទេ មិនប៉ះពាល់គេឯង ខ្ញុំមកកុំខ្ញុំណាណា បងប្អូនសុំបងរំមួយបត់បានអត់ រាំបានហើយទេនៅស្គាល់គ្នាគាត់ពឹងរាំ កាមេរ៉ាកាមេរ៉ាមក ទៅលុយទៅប្លន់គេគាត់ថាជាប់ Tiger ណា កាមេរ៉ាកាមេរ៉ាកាមេរ៉ា រាំអត់អីអត់ជឿខ្ញុំរាំមែនទេ បាទ OK បាទខ្ញុំយុវជនខូចចា យុវជនខូចចិត្ត ចាញ់បោកគំនិតស្រីស្រីចាញ់បោកគំនិតស្រីស្រីស្រឡាញ់គេណាសពថ្ងៃ ស្រាប់តែមានប្តីក៏មាន ខ្ញុំខ្ញុំស្រឡាញ់កូនអ្នកណាសងស្រាប់តែ បែរមកប៉ះហើយនេះម្ដងម្ដងកូនមេម្ដង មេជេរពីមុខជេរពីខ្នង មេជេរពីមុខជេរពីខ្នង មកណាខ្ញុំស្ទើចុកឈាម ឈោឆុងឈាម ខ្ញុំមិនដែលស្រឡាញ់ណាស តែស្រឡាញ់ តែស្រឡាញ់អ៊ីអ៊ីម្ដងកូនប៉ាស្រង់ស្អាតណាស់បងគាត់ ជាប់គុកសុកគុកម្នាក់ឯងណា បាទ ជាប់គុកសុកគុកម្នាក់ឯងមែនអញអត់ដឹងមកពីក្រោយ បងគ្រឿនគ្រឿននាំឲ្យខ្ញុំច្រៀងមិញណា កម្មវិធីនេះបាទបើកបាសវិញកម្មវិធីនេះចង់និយាយថាវាមិនមែនសម្រាប់មនុស្សម្នាក់ឯងកម្មវិធីនេះគឺសម្រាប់បុគ្គលិករួមឯងចុចបិទឯងបិទមែនអាបយោកម្មវិធីនេះមិនមែនសម្រាប់តែមនុស្សម្នាក់ឯងមែនអត់បងប្អូន បាទ ហើយកម្មវិធីនេះគឺជាកម្មវិធីទទួលអាំងបាទ វ៉ាវ ហើយក៏ជាកម្មវិធីជំរុះ BA យេមើលអា BA ណាថ្លើមធំតោះឯងកវត្តចោលអត់បើកលើឲ្យទៀត បាទ មួយអត់ទេ BA មិនមែនជំរុះទាំងអស់ទេ ទាំងអស់ណា ប៉ាអញ្ចឹងកូនកូនសប្បាយចិត្ត មុខជ្រុងជ្រុង បាទ មុខពួតជ្រុង BA ណាដែលមានមុខពួតជ្រុងរកមើលមើល មុខវៃរឿងខ្ពស់រឿងសាច់ដុំមែនទេមេ និយាយរួមខ្ញុំធ្លាប់លេងកូនខ្ញុំនិយាយពួតជ្រុងដែរ អញ មុខពួតជ្រុង BA ណាមុខពួតជ្រុងត្រៀមណាអត់មានការងារធ្វើទៀតទេ និយាយរួមទៅថាយើងដល់ពេលដែលគាត់ចាស់ទៅ ហាទៅ ក្មេងអញ្ចឹងទៅការលូ ទុកនៅអំពើក្រុមហ៊ុននេះអូន ល្អហើយអញ្ចឹងហ្មង ហើយកូនណាកុំតត់ចេញ ចាញ់មកទៀតហើយអូ ចេញមកស្អីឈប់ នៅក្រៅគ្រោះថ្នាក់ណាស់ក្មួយនៅក្រៅគ្រោះថ្នាក់ណាស់ គូស្នាក់ ចុះក្នុងវិញទៅ យក10 20វីដេអូហ្នឹងទៅចុះចុះហ្នឹងសិន មើល ចុះហ្នឹងពុំបែរឆាយចុះពុំឲ្យគេថត ឥឡូវសុំកម្លាំងឲ្យ4នាក់អង្គុយយាមមុខបន្ទប់អីអីអត់ទៅស្រួលដោយសារអីមានជនល្មើសមកអំពីអំពីក្បែរនៅទឹកដីយើងនេះ ខ្ញុំអត់នេះទេ ចាក់សោយើងមើលមិន វិធីអញ្ចឹង មើលគ្នាយើង ទប់ស្កាត់វីដេអូបាទយើងធ្វើម៉េចកុំឲ្យបងប្អូនមហាជនយើងច្រឡំណាគ្រឿង បាទ ល្អ បងប្អូនឃើញមានការច្រឡំខ្លះខ្លះហើយឥឡូវ ដល់ពេលអញ្ចឹងធ្វើឲ្យ ការពឹងពាក់ខ្ញុំជួយ ធ្វើឲ្យមហាជនហ្នឹងគាត់គិតថាយើងចេះយើង ចាអត់ទេឃើញបងប្អូនខ្លះគាត់ខមមិនជេជេបងប្អូនខមមិនជេមកកណោណាថាធ្វើចឹងទៅអីធ្វើចឹងសំទេធ្វើជ្រុលហើយយើងវាមិនសំទេកុំសវ៉ាខ្ពស់ពេកអាนั้นក្មេងគេនិយាយគេឌៀមដានគេជេរច្រើនប៉ុន្តែមនុស្សអត់ចេះឈឺ ពួកគាត់នៅវ័យចាស់ទៅពួកគាត់ដូចខ្លួនក្មេងអញ្ចឹង បាទ ទៅការយើងលួងទៅការយើងនិយាយពីល្អល្អអញ្ចឹងឃើញពួកគាត់ខំនិយាយស្អីហើយយើង ដុំមកដាក់ជូកខ្វាច់កន្លែងផ្លូវដើរ គាត់ដូចអាណាព្យាបាលអញ្ចឹងអញ្ចឹង គាត់អ្នកដែលថា អាមិនអីអាមានម៉ូតូឯងមកដើរទៅមើលទាំងព្រឹកមកដើរម៉ូតូតិចតិចទៅមកតិចទៅមកមកនេះទៅ ពេលបើតែគាត់កោកាកោកាមាត់ជ័យចាយចាយទៅមិនមែនប៉ុន្តែ ចិត្តល្អ ចិត្តល្អហើយ បាទ របស់ដែលបានមកដោយងាយវាមិនល្អទេ បាទបាទ ដល់លំបាកអញ្ចឹង បាទ បាទដឹងតែយើងវេទនាប៉ុណ្ណា ជាយាមខ្ញុំលើកទឹកចិត្តអូខេខ្ញុំលេខមើលមួយថ្ងៃ លេខមើលរហូតប៉ុន្តែគេភាសាម្ដាយភាសាទាំងពីរហ្នឹងទេ បាទបាទ អូ ទៀតហើយអញហើយតែបាញ់ផ្ទះបាញ់អត់ត្រូវមែន អស់បារម្ភរឿងបញ្ហាស្អុយមាត់គេសុំបាយទៀតទៅនេះណែថ្នាំដុសធ្មេញយិនសិនម៉ាក់អ៊ីមានពីរជម្រើសថ្នាំដុសធ្មេញយិនសិនខ្មៅនិងថ្នាំដុសធ្មេញទឹកឃ្មុំអាចប្រើប្រាស់បានទូទៅទាំងយុវចាស់និងយុវវ័យហើយមួយទៀតបងប្អូនអរគ្នាតម្លៃត្រឹមតែ5ដុល្លារតែប៉ុណ្ណោះអាចប្រើប្រាស់ចន្លោះពី3ខែរហូតដល់5ខែវ៉ាវអស្ចារ្យមែនទែនអូភ្លេចប្រាប់បងប្អូនអរគ្នាក្រុមហ៊ុនក៏មានទទួលតំណាងចែកចាយក៏ដូចជាលក់ដុំនិងលក់រាយផងដែរសម្រាប់បងប្អូនអរគ្នាដែលមានចំណាប់អារម្មណ៍អាចទំនាក់ទំនងតាមគណនី Facebook ឬក៏លេខទូរស័ព្ទខាងក្រោមនេះបាន។